បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនអ្នកនេះបាទជំរាបទីដែរសុជាតិ learning បាទវីដេអូនេះខ្ញុំនឹងមកបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នាអំពីរបៀបនៅក្នុងការដាក់នៅមេតិកានៃឯកសាររបស់យើងក៏ដូចជាសៃមិនសៃអីចឹងទៅដាក់មេតិកាឲ្យវា load auto តើរបៀបនៃការដាក់មេតិកាដែល load auto បែបហ្នឹងតើត្រូវធ្វើដូចម្ដេចខ្ញុំនឹងបង្ហាញអ្នកនាងនៅក្នុងវីដេអូនេះនៅក្នុង Microsoft Word គឺវាស្រួលហើយក៏អត់ពិបាកដែរអ្នកនាងបាទអញ្ចឹងយើងនឹងចូលទៅមើលទាំងអស់គ្នាតែមុនទៅមើលពុកម៉ែបងប្អូនដែលទើបតែមើលវីដេអូនេះបាទកុំភ្លេចជួយចុច Subscribe ម្នាក់មួយផងក៏ដូចជា Follow Page របស់ខ្ញុំម្នាក់មួយផងដែលខ្ញុំដាក់ link នៅខាងក្រោមវីដេអូនេះពុកម៉ែបងប្អូនក៏អាចមើលវីដេអូផ្សេងៗទៀតផងដែរដែលខ្ញុំដាក់ link នៅខាងក្រោមវីដេអូនេះដូចគ្នាបាទចាំខាត់ទៅយូរយើងនឹងចូលទៅមើលនៅក្នុង Microsoft Word យើងពីរបៀបនៅក្នុងការដាក់ content ឲ្យវា load auto គេហៅមេតិកាឲ្យវា load auto ទាំងអស់គ្នានៅក្នុង computer របស់ខ្ញុំបាទសួស្តីអ្នកនរអគ្នាបាទឥឡូវចូលមកដល់ក្នុង computer អ្នកនរអគ្នាបាទអញ្ចឹងវីដេអូនេះគឺបង្ហាញអ្នកនរអគ្នាពីរបៀបដាក់មេតិកាបែបនេះគឺឲ្យវាលោតមកអូតូម៉ាទិកឲ្យវាលោតមកខ្លួនវាយើងនៅអត់នៅໄວទេអញ្ចឹងមេតិកានេះគឺវាលោតមកខ្លួនវាទេអ្នកនរអគ្នាពេលអ្នកនរអគ្នាចុចយកវាឡើង select ម្ដងទាំងអស់អញ្ចឹងណាអញ្ចឹងតើដើម្បីដាក់មេតិកាឲ្យវាលោតអូតូបែបនេះអញ្ចឹងលោតមកម្ដងទាំងអស់បែបហ្នឹងតែយើងត្រូវធ្វើដូចម្ដេចដើម្បីវាស្រង់មេតិកាយើងមកនៅខាងលើហ្នឹងឆ្លងចេញពីខ្លឹមសាររបស់យើងអញ្ចឹងពុកម៉ែបងប្អូនបាទអញ្ចឹងវីដេអូនេះខ្ញុំនឹងទៅមើលទាំងអស់គ្នាពីរបៀបនៃការធ្វើឲ្យមេតិកាលោតមកអូតូបែបនេះដែលវាស្រង់មេតិកាពីក្នុងទិន្នន័យរបស់យើងផ្នែកខាងក្រោមនេះមកបាទអញ្ចឹងខ្ញុំនឹងបង្ហាញដល់អ្នកគ្នាខ្ញុំបង្ហាញជាភាសាអង់គ្លេសកុំឲ្យវាយជាខ្មែរខាត់ពេលបាទយូខ្ញុំវាយតិចៗទេអញ្ចឹងយើងទៅមើលបាទអញ្ចឹងយើងខ្ញុំបើក Word មួយមកបាទអញ្ចឹងដើម្បីបានមេតិកាឲ្យវាលោតអូតូដូចបាញ់មិញនេះបាទដូចបែបនេះបាទអញ្ចឹងអ្នកនរគ្នាចូលទៅកាន់ Word អ្នកនរគ្នាអ្នកនរគ្នាអើយធ្វើការដាក់ចំពោះអើយ heading វាដើម្បីឲ្យវាលោតមេតិកាអូតូណាអញ្ចឹងអ្នកនរគ្នាមុនវងអ្នកនរគ្នាមានអីទេគឺបែបហ្នឹងអញ្ចឹងដើម្បីដាក់មេតិកាអូតូបានអ្នកនរគ្នាត្រូវដាក់អើយ heading ក្បាលវាអញ្ចឹងណាអញ្ចឹងអ្នកនរគ្នាចូលទៅកាន់ Home បន្ទាប់មកអ្នកនរគ្នាមកមើលពាក្យថា style អញ្ចឹងឡើង style អ្នកនរគ្នាឃើញថាកន្លែង heading 1នេះគឺជាមេតិកាទី1មានន័យថានៅពេលដែលយើងដាក់ទៅវានឹងលោតចេញបែបនេះនេះឥឡូវគេនេះបន្ទាប់មកទី2គឺអាចូលនេះណាអញ្ចឹងអ្នកនរគ្នាទៅមើលទាំងអស់គ្នាពីរបៀបនៃការដាក់អញ្ចឹងអ្នកនរគ្នាចង់ឲ្យចេញមេតិកាអូតូអ្នកនរគ្នាត្រូវតែសរសេរចំណងជើងនៃឯកសាររបស់យើងហ្នឹងឯកសារយើងចំណងជើងនៅក្នុងសភៅឬឯកសារយើងហ្នឹងត្រូវតែដាក់ heading 1បើអ្នកនរគ្នាវាយធម្មតាបែបនេះទេអត់ចេញមេតិកាទេតើអត់អ្នកនរគ្នាវា normal បែបនេះនៅស្លេកដៃ normal អញ្ចឹងវាអត់ចេញមេតិកាទេនៅពេលដែលយើងដាក់មេតិកាអូតូអញ្ចឹងនៅពេលដែលអ្នកនរសេឧទាហរណ៍ថាអ្នកនរធ្វើកិច្ចការអីឧទាហរណ៍មេតិកាសភុរបស់អ្នកនរទី1អីអញ្ចឹងទៅណា unit 1អីអញ្ចឹងទៅឧទាហរណ៍អ្នកនរ unit 2អីអញ្ចឹងទៅនេះគឺជាក្បាលគេហៅថាមេរៀនយើងអញ្ចឹងណាបាទអញ្ចឹងនេះគឺជា unit 1 unit 2ហើយបន្តមកអ្នកនរសរសេរអីអញ្ចឹងទៅខ្លឹមសារអីថែមអញ្ចឹងទៅអញ្ចឹងអានេះគឺជាមេតិកានៃចង់និយាយថាចំណងជើងនៃឯកសារយើងអញ្ចឹងនៅពេលដាក់ធម្មតាអញ្ចឹងយើងអាចដាក់មេតិកាអូតូបានទេឲ្យវាលោតមេតិកាអូតូបានទេអញ្ចឹងដើម្បីឲ្យវាស្រង់មេតិកាអូតូនៅពេលដែលយើងសរសេរឯកសារទៅច្រើនទៅក្រោមបាទដូចរបស់ខ្ញុំចេះបានទៅក្រោមជានៅនេះមិញឲ្យមើលអ្នកនរបាទអញ្ចឹងនេះនេះនេះឃើញអត់នេះឃើញអត់មានចំណងជើងរងចំណងជើងអីអញ្ចឹងទៅនេះយមន័យអញ្ចឹងទៅតមកចូលទៅដល់តទៀតអញ្ចឹងទៅអញ្ចឹងអាហ្នឹងយើងត្រូវតែដាក់ heading បើមិនដាក់ទេវាអត់ load
ចំណងជើងនឹងទេបាទឥឡូវយើងដាក់យើងធ្វើការដាក់អញ្ចឹងដើម្បីឲ្យវាលូតមាតិកានឹងបានយើងត្រូវទៅដាក់ heading 1ណានោះគឺជាមាតិកាទី1អញ្ចឹងអ្នកនរគ្នាដាក់ heading មកចុចប៉ក់វាលូតទៅ heading ឯខ្ញុំអ្នកនរគ្នាដាក់ហើយចាំសេក៏បានសេហើយចាំដាក់ក៏បានអ្នកនរគ្នាដាក់មាតិកាមកឃើញទេបាទអញ្ចឹងដាក់លេខ2មកអ្នកនរគ្នាបាទអញ្ចឹងទី1ទី2អ្នកនរគ្នា enter បាទហើយតបមកអ្នកនរគ្នាចង់ដាក់មាតិកាបន្ទាប់គឺអ្នកនរគ្នាយក heading 2មិនមាតិកាអ្នកនរគ្នាអើយចំណងជើងឥឡូវខ្ញុំវាយអញ្ចឹងទៅខ្ញុំដាក់ថាអើយបាទបែបនេះអញ្ចឹងអ្នកនរគ្នាឃើញមានលូតខ្មៅខ្មៅបែបហ្នឹងប្លែងហ្នឹងឯងនេះមុខវាហ្នឹងអាហ្នឹងហើយគឺជាវា auto ស្រង់នៅចំណងជើងឯកសាររបស់យើងណានៅពេលដែលយើងវាយច្រើនទៅ Chrome ទៅវាយច្រើនទៅ Chrome បែបនេះមានទៅ Chrome ទៀតច្រើនយើងវាស្រង់តាមហ្នឹងទៅអញ្ចឹងណាអញ្ចឹងកន្លែងហ្នឹងយើងដាក់ហើយហើយឥឡូវខ្ញុំសេអីតិចទៀតទៅយើងសេទៅបាទអញ្ចឹងនេះគឺជាមាតិការបស់យើងដែលវានឹងស្រង់ទៅតាមអ្វីដែលយើងដាក់ heading 1 heading 2ហ្នឹងណាយល់ឡើយអ្នកនរគ្នាកន្លែងហ្នឹងមានន័យថាខ្ញុំបញ្ជូនឡើងទៀតនៅពេលអ្នកនរគ្នាសរសេរណាសរសេរចំណងជើងឯកសាររបស់អ្នកនរគ្នាអ្នកនរគ្នាដាក់ heading 1មកចំណងជើងធំតបមក 1.1 អីទៅទីហោះយើងយក heading 2ហ្នឹងទៅហា 1.1 ទៅក្រោមទៀតចឹងណាឯកសារយើងចឹងណាមេរៀនយើងចំណងជើងធំចឹងយើងដាក់បែបហ្នឹងមកណាអញ្ចឹងនៅពេលដាក់បែបហ្នឹងគឺវានឹងស្រង់មាតិកាមកអូតូហើយចឹងឡើងខ្ញុំយកសន្លឹកទី1គឺសម្រាប់ដាក់អីគេដាក់មាតិកាអញ្ចឹងខ្ញុំត្រូវអើយបញ្ចុះនេះទៅសន្លឹកបន្ទាប់ទុកសន្លឹកមួយនេះដាក់មាតិកាអូខេអញ្ចឹងសន្លឹកមួយនេះខ្ញុំដាក់មាតិកាអ្នកនរគ្នាសន្លឹកលើគេនេះដាក់មាតិកាហើយសន្លឹកនេះគឺជាសន្លឹកទិន្នន័យរបស់យើងសន្លឹកចំណងជើងរងចំណងជើងធំរបស់យើងអញ្ចឹងអ្នកនរគ្នាបាទអញ្ចឹងបើអ្នកនរគ្នាមានច្រើនទៀតមានទៅសន្លឹកផ្សេងទៀតអញ្ចឹងមានដល់សន្លឹកនេះទៀតអ្នកនរគ្នាដាក់ heading 1មកទៀតមកហើយអ្នកនរគ្នាដាក់ចំណងជើងទៀតមកណាទីហោះដល់ unit 5ហើយអ្នកនរគ្នាដាក់ unit 5អញ្ចឹងទៅអញ្ចឹងនៅតំព័ននេះមានប៉ានេះតំព័ននេះមាន2 3ហើយមានចំណងជើងរងមួយទៀតណាលេខ2 unit 2អញ្ចឹងដើម្បីដាក់មាតិកាធ្វើម៉េចអ្នកនរគ្នាកន្លែងហ្នឹងចង់ដាក់មាតិកាអ្នកនរគ្នាចុចមកអ្នកនរគ្នាចូលទៅកាន references អ្នកកន្លែងខាងលើអ្នកនរគ្នាឃើញ references អ្នកនេះចុចលើ references នឹងមកហើយតបមកអ្នកនេះឃើញពាក្យថា table of content អ្នកនេះឃើញ table contents អ្នកនេះចុចមកនេះអ្វីដែលយើងដាក់មិញហ្នឹងអា heading ហ្នឹងវាមាន heading 1 heading 2 heading 3ចំណងជើងយើងចំណងជើងរងអញ្ចឹងណាអញ្ចឹងអ្នកនេះជ្រើសយកស្លាញ់មួយណាយកមិញហ្នឹងទៅបាទឥឡូវយើងយក contents ចុចមកអញ្ចឹងឃើញវាស្រង់មកហើយអ្នកនេះអ្វីដែលយើងដាក់មិញហ្នឹងឃើញ auto អ្នកនេះឃើញ auto ហ្នឹងឃើញ auto ទិន្នន័យមកហ្នឹងនេះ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 អ្វីយើងដាក់មិញចំណងជើងរង lesson A ឃើញវាស្រង់មកខ្លួនវាហើយតម្ពួរក៏វាស្រង់មកខ្លួនវាដែរអញ្ចឹងនៅពេលដែលអ្នកនេះរៀបចំមេតិកាសរសេរខ្លឹមសារឲ្យគ្រប់ទៅតាមមេរៀនយើងបាទសរសេរមកចំណងជើងរងដោយតម្ពួរណាតម្ពួរណាហើយអ្នកនេះកំណត់តម្ពួរឲ្យមកពេលដាក់មកវាលូតមកអូតូតែម្ដងឃើញវាលូតមកហ៎លូតមកអូតូយើងអត់នៅសេអាហ្នឹងឡើងវិញចុចចុចអីទេបាទអញ្ចឹងវាលឿនអញ្ចឹងមេតិកាយើងវាស្រង់មកអូតូមកតិចនៅពេលយើងចង់ធ្វើការកែមេតិកាកន្លែងណាមួយខុសទីហោះយើងមានខុសនៅផ្នែកខាងក្រោមនេះយើងធ្វើការកែហើយយើងគ្រាន់តែចុចកន្លែងហ្នឹងមកយើងចុចពី update មកវានឹងកែណានេះបាទឥឡូវខ្ញុំទីហោះខ្ញុំថាលេខ5នេះមាន sub python ចំណងជើងរងមួយទៀតអញ្ចឹងណានេះនៅក្នុងមាតិកាហ្នឹងអញ្ចឹងយើង enter ហើយខ្ញុំដាក់អើយមួយទៀតអ្នកនាងខ្ញុំដាក់ចូល home ខ្ញុំមកដាក់ heading 1ទេខ្ញុំដាក់ heading 2កន្លែងហ្នឹងបាទដាក់ heading 2កន្លែងហ្នឹងណាចង់ឲ្យវាចូលទៅក្នុងអ្នកនាងកិលខាងលើនេះបាទកិលខាងលើមកខ្ញុំសរសេរទីហោះចេះសេទៅណាអ្នកនាងខ្ញុំកណ្ដាលសេឲ្យអ្នកនាងដឹងចេះសេណានេះបាទអញ្ចឹងសេចឹងមកតោះមកអ្នកនាងមកមើលមាតិកាយើងខាងលើឃើញវាអត់ទាន់អាប់ដេតទេឃើញយើងកែមិញយើងមានចំណងជើងរងខំ unit 5មួយទៀតអញ្ចឹងអ្នកនាងចុចអាប់ដេតអ្នកនាងចុចអាប់ដេតតោះមកអ្នកនាងយកពាក្យថា update entire table ណានេះ in that
update hex only អញ្ចឹងយើងយក entire table ចុច OK ឃើញអត់មកនេះអញ្ចឹងទិន្នន័យដែលយើង subtitle បន្ទាប់មកទៀតហ្នឹងគឺមកហើយនេះឃើញអត់អ្វីដែលយើង save មុនហ្នឹងនេះអញ្ចឹងគោលគំនិតចម្បងនៃវីដេអូនេះគ្រាន់តែចង់បញ្ជាក់អ្នកនរគ្នាថានេះអ្នកនរគ្នាធ្វើកិច្ចការអ្នកនរគ្នា save មកទីអស់អ្នកនរគ្នា save ចំណងជើងអ្នក save save ខ្លឹមសារឲ្យអស់មកចំណងជើងមួយទៀតដាក់title មួយទៀតដាក់មកដាក់តាមតារា save ឲ្យអស់មកប៉ុន្តែអ្នកនរគ្នា complete ដាក់ heading 1 heading 2នៅចំណងជើងរបស់អ្នកទាំងអស់គ្នាបន្ទាប់មកអ្នកគ្នាគ្រាន់តែចូល references អ្នកគ្នានឹងស្រង់បាននៅមាតិកាបែបនេះមកដោយខ្លួនវាតែម្ដង auto តែម្ដងអ្នកចូល references ហើយយក a table of contents នឹងមកណាបាទអត់មានអីពិបាកទេអ្នកគ្នាបើសិនជាមានចម្ងល់អីអ្នកគ្នាអាចសួរថែមបានបាទនេះគ្រាន់តែជាការដាក់មាតិកា auto ងាយស្រួលកំណត់ពុកម៉ាក់បងអត់ដឹងខ្ល័យសរសេរចឹងណាអញ្ចឹងអ្នកនេះចចាំដើម្បីបាក់ដាក់នេះទៅមេតការអូតូបានអ្នកនេះកុំភ្លេចចំណងជើងអ្នកនរគ្នាខ្លឹមសារនៃអត្ថបទហ្នឹងចំណងជើងអីគឺជើងចង់ឲ្យវាជាចំណងជើងធំយើងដាក់វា heading 1តោះមកវាសັບចំណងជើងមានណាចំណងជើងបន្ទាប់តូចទៅទៀតយើងដាក់ heading 2 heading 3តាមតណ្ហាហ្នឹងទៅយើងសរសេរខ្លឹមសារយើងចូលមកដល់ពេលដល់មេតការយើងចាប់ដើមចូលទៅកាន់ references and then យើងចូលទៅកាន់ table of contents យើងអាចចុចចូលមកជ្រើសរើសមេតិការយើងមកវាលូតឲ្យ auto តែម្ដងបាទអញ្ចឹងសង្ឃឹមថាវីដេអូនេះមានប្រយោជន៍ដល់អ្នកនរគ្នាបាទមានតែប៉ុណ្្នឹងទេបាទអ្នកនរគ្នាបាទកុំភ្លេចចុច subscribe នៅមួយផងបាទអរគុណច្រើនបាទអ្នកនរគ្នាយ៉ាងមិនឆ្ងាយបន្ទាប់ពីការបង្ហាញរបស់ខ្ញុំខ្ញុំសង្ឃឹមថាវីដេអូនេះនឹងមានប្រយោជន៍ដល់អ្នកនរគ្នាហើយសង្ឃឹមថានឹងជួបពុកម៉ែបងប្អូននៅវីដេអូក្រោយបាទសូមអរគុណសូមជម្រាបលាបាយបាយ